អ្នកទាំងអស់គ្នាធ្លាប់ច្នៃគេអត់ហើយអ្នកទាំងអស់គ្នាធ្លាប់ត្រូវគេច្នៃអត់អឺនាងខ្ញុំធ្លាប់ទាំងពីរធ្លាប់ទាំងច្នៃគេហើយក៏ធ្លាប់ត្រូវគេច្នៃហើយក៏ធ្លាប់ត្រូវគេនឹងប្រើពាក្យមិនល្អដាក់ខ្លួនដែរអញ្ចឹងមុននឹងយើងនិយាយដល់រឿងច្នៃហ្នឹងនាងខ្ញុំសូមនិយាយអំពីឫសគល់នៃការច្នៃសិនកັບប្រះការច្នៃណាជាសារជាតិរបស់មនុស្សនៅក្នុង DNA របស់ខ្លួនយើងនឹងឯងវាកើតឡើងតាំងពីពេលមនុស្សនៅជាគល់សម្ព័ន្ធការពីនៅគល់សម្ព័ន្ធណាមនុស្សដែលខ្សោយមនុស្សដែលមិនអាចរកអាហារខ្លួនឯងបានមនុស្សដែលគាត់ចង់យាហាចិត្តកំសាតែងតែមានឱកាសត្រូវគេយកទៅសម្លាប់ចោលឬក៏គេបោះបង់ចោលនៅក្នុងព្រៃអញ្ចឹងហើយដើម្បីយករួចខ្លួនដើម្បីបានរស់មនុស្សទាំងនោះតែងតែមានវិធី2ដើម្បីយករួចខ្លួនទី1គឺបន្ថែមតម្លៃឲ្យខ្លួនឯងដើម្បីឲ្យខ្លាំងក្លាជាងគេដើម្បីឲ្យចេះទៅក្នុងព្រៃប្រមាញ់សត្វយកមកចិញ្ចឹមអ្នកភូមិពីព្រោះគេគិតថាមនុស្សកំសាកមនុស្សអន់ហ្នឹងគឺនៅតែបានតែបំបងបាយបានតែឲ្យអ្នកខ្លាំងខ្លាំងហោមកចិញ្ចឹមគាត់ហើយអញ្ចឹងគាត់ត្រូវបានគេសម្លាប់ចោលអញ្ចឹងដើម្បីឲ្យខ្លួនឯងរស់គឺគាត់មានវិធី2ទី1គឺដើម្បីបង្កើនតម្លៃខ្លួនឯងឲ្យខ្លួនឯងនឹងល្អស្មើគេខ្លាំងស្មើគេឬក៏ខ្លាំងជាងគេទី2វិធីទី2នេះគឺជាវិធីបន្ថោកតម្លៃគេវិធីបន្ថោកតម្លៃគេមើលទៅវាដូចជាងាយជាងវិធីទី1គឺគាត់គ្រាន់តែទៅរកអ្នកណាម្នាក់ហ្នឹងដែលអាចប្រើពាក្យរបស់គាត់ហ្នឹងនិយាយតគ្នាពេញភូមិហ្នឹងគឺគាត់យកទៅបន្ថោកតម្លៃមនុស្សដែលគាត់ស្អប់និយាយដើមគេទៅនិយាយអខក់ពីគេខ្លះទៅពលឹះខ្លះទៅអីខ្លះទៅដើម្បីឲ្យគេមើលទៅអន់ដើម្បីខ្លួនឯងមើលទៅរៀងល្អជាងមុនអញ្ចឹងមនុស្សតែងតែប្រើវិធីទី2ពីព្រោះថាវាងាយស្រួលជាងអញ្ចឹងហើយពេលខ្លះនាងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអ្នកដែលទទួលរងឥទ្ធិពលខាងក្រៅទទួលរងសម្ដីដែលអាក្រក់មាក់ងាយនិយាយដើមពលឹះជេរប្រចោលអញ្ចឹងចុះយើងចង់ឲ្យអ្នកទាំងអស់គ្នាគិតត្រឡប់មកវិញថាពេលខ្លះមនុស្សដែលគាត់និយាយពាក្យអាក្រក់ចេញមករហូតដល់មាត់គាត់ណាចេញមកចូលទៅជាយើងឬក៏គាត់សរសេរនៅក្នុង comment ឬក៏សរសេរតាមសបត់អីអញ្ចឹងចុះមនុស្សយើងណាពេលដែលពាក្យសម្ដីមួយចេញពីមាត់វាត្រូវឆ្លងកាត់ខួរក្បាលកັບសិនឆ្លងកាត់តាមសរសៃប្រសាទតាមឈាម DNA ខ្យល់ដង្ហើមអណ្ដាតបំពង់កទៅចេញមកតាមមាត់អញ្ចឹងមានន័យថាក្នុងខ្លួនគាត់នឹងវាជោគជន់ទៅដល់រឿងអាក្រក់ដែលគាត់គិតថាគាត់ចង់និយាយឲ្យយើងនឹងហើយអញ្ចឹងពេលខ្លះយើងត្រូវអនុត់គាត់មនុស្សដែលគាត់និយាយពាក្យអាក្រក់ចេញមកគឺមនុស្សដែលគួរអនុយអធមបំផុតពីព្រោះយើងប្រើតែជាយើងស្ដាប់ទេប៉ុន្តែគាត់ជោគជន់ទៅដល់រឿងនឹងហើយទៅចេញមកដល់មាត់ដោយអ្នកខ្លះនាងខ្ញុំធ្លាប់ឃើញខមមិនមួយចំនួនណាដែលគាត់ដូចហាធ្វើឲ្យយើងមានអារម្មណ៍ថាឈឺចាប់ឬក៏អីអញ្ចឹងណាពេលខ្លះនាងខ្ញុំឃើញខមមិនអស់ហ្នឹងទៅនាងខ្ញុំក៏អស់ឡើងឬក៏ហាយចោលដើម្បីឲ្យមិត្តភ័ក្តិរបស់នាងខ្ញុំឬក៏ friend នៅក្នុង Facebook របស់នាងខ្ញុំនឹងមើលឃើញទេពីព្រោះនាងខ្ញុំគិតថាគាត់គិតក្នុងតែសៃប្រសាទខួរក្បាល DNA គាត់ហើយនិយាយចេញតាមរាមដៃគាត់ទៀតដើម្បីសរសេរពាក្យអក្រក់ហើយអង្គុយមើលខ្លួនឯងថាវាខុសភ្ជុញជំនះឬក៏អីអត់អញ្ចឹងផ្នែកគាត់បានឃើញទៀតហើយផ្ញើមកដើម្បីឲ្យយើងបានឃើញហើយយើងខឹងតែនៅពេលដែលយើងហាយចោលមានន័យថាយើងខ្លួនយើងក៏អត់ឃើញមិត្តភ័ក្តិរបស់យើងក៏អត់ឃើញប៉ុន្តែអ្នកដែលឃើញគឺគាត់ម្នាក់ឯងអញ្ចឹងនាងខ្ញុំចង់ឲ្យអ្នកដែលត្រូវគេច្នៃចង់ឲ្យអ្នកដែលទទួលរងអត្តពលរហូតដល់តែខ្លួនឯងមានជំងឺបាក់ទឹកចិត្តដោយសារតែសម្ដីអ្នកដតីដោយសារតែភាពច្នៃឈ្នានេះរបស់អ្នកដតីហ្នឹងចង់ឲ្យអ្នកទាំងអស់គ្នាសប្បាយចិត្តទៅពីព្រោះថាមនុស្សយើងគឺគាត់អត់ដែលខ្វាយខ្វល់ពីមនុស្សដែលគាត់ទាបជាងខ្លួនមនុស្សដែលអន់ជាងខ្លួននេះអញ្ចឹងសប្បាយចិត្តនៅពេលដែលយើងមានគេច្នៃច្រើនប៉ុន្តែបើសិនជាយើងច្នៃគេវិញវិធីដែលនាងខ្ញុំច្នៃគេឬនាងខ្ញុំច្នៃណានាងខ្ញុំច្នៃណា Ellen
the generous ឬក៏ Channel Kim Kardashian ដែលគាត់នៅក្មេងស្អាតមានលុយមានគ្រួសារដល់សម្បូរបែបអញ្ចឹងណាអ្វីដែលនាងខ្ញុំត្រូវធ្វើគឺមិនមែនទៅបថោកតម្លៃគាត់ទេព្រោះយើងបថោកប៉ុណ្ណាក៏មានអ្នកគេស្ដាប់យើងដែរប៉ុន្តែយើងគួរតែអភិវឌ្ឍខ្លួនឯងខំប្រឹងហ៊ានខំប្រឹងស្រាវជ្រាវអ្វីដែលថ្មីថ្មីហើយយើងទៅហៅអីថ្មីថ្មីដើម្បីឲ្យខ្លួនឯងមើលទៅល្អជាងមុនជាងខ្លួនឯងពីមុនអញ្ចឹងនៅក្នុងថ្ងៃនេះអត់មានអីច្រើនទេគ្រាន់តែចង់ប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងរីត្រីសួស្តីបាយបាយ